បងប្អូននេះគឺជាម៉ាស៊ីន print label ដែលមិនប្រើទឹកថ្នាំដាក់តែក្រដាសចូល print បានជារៀងរហូតវាប្រើថ្មសាកដែលអាចចល័តប្រើបានគ្រប់ទីកន្លែងហើយគុណភាព print គឺច្បាស់ល្អកម្រិត300 DPI វាស្គាល់ភាសាខ្មែរពេញលេញមាន font ច្រើននិងមានតម្លៃធូរថ្លៃបំផុតដែលអាចយកទៅប្រើសម្រាប់ក្រុមហ៊ុនដឹកជញ្ជូន print ជា logo ហាងផ្ទាល់ខ្លួនឬជានិមិត្តសញ្ញាផ្សេងៗបានអាច print តម្លៃសម្រាប់បិទទំនិញក្នុងហាងឬការបញ្ចុះតម្លៃភ្លាមៗឬក៏ម្ហូបឬក៏បិទលើកែវកាហ្វេឬក៏ print សម្រាប់បិទប្រអប់សម្គាល់ប្រភេទអីវ៉ាន់ក៏បានដែរ model នេះអាច print label បានទាំងខ្នាតតូចនិងខ្នាតធំទំហំដល់ទៅ3អ៊ីញហើយល្បឿននៃការ print គឺលឿនជាង model ផ្សេងៗទាំងអស់ក្រៅពី print បានលឿននិងច្បាស់ល្អវាក៏មានគុណភាពទៅលើភាពធន់យើងកោសមិនរលុបទេហើយក្រដាសក៏មិនងាយរហែកដែរទោះបីជាយើងព្យាយាមហែកក៏ដោយវាក៏ធន់នឹងទឹកធន់នឹងប្រេងហើយក៏ធន់នឹងកាំរស្មី UV ផងដែរអញ្ចឹងយើងអាចប្រើសម្រាប់បិទដបនៅចង្ក្រានបាយដែលមានសំណើមឬក៏បិទនៅខាងក្រៅផ្ទះក៏បានដែរហើយបើសិនជាយើងចង់បកចេញវាក៏អត់បន្សល់ទុកនៅកាវស្អិតអាក្រក់មើលដែរ model នេះមានឈ្មោះថា Nimbot B31 គឺជា version global ដែល app មានភាពងាយស្រួលក្នុងការប្រើមាន font ខ្មែរដែលអាចដូរ style បានច្រើនហើយក៏មានជម្រើសក្រដាស label ច្រើនទំហំសម្រាប់ផ្លាស់ប្ដូរហើយអ្វីដែលពិសេសនោះគឺយើងដាក់ក្រដាសចូលម៉ាស៊ីនម៉ាស៊ីនវាស្គាល់ទំហំស្រាប់តែម្ដងមិនចាំបាច់សេរីអីច្រើនទេចំពោះថាមពលថ្មនៅក្នុងម៉ាស៊ីននេះមានថ្មទំហំ1500មីលីអាម៉ោងដែលអាច print ជាប់គ្នារហូតបានដល់ទៅ4ម៉ោងទៅ5ម៉ោងអញ្ចឹងចំពោះថ្មមួយពេញយើងអាចប្រើបានដល់ទៅមួយសប្តាហ៍ចំពោះការប្រើរបស់ខ្ញុំទម្រាំត្រូវសាកម្ដងទៀតបងប្អូនដែលចាប់អារម្មណ៍អាចរកទិញបានដោយតាក់ទងទៅ page Nimbot Cambodia ជាមួយនឹងការធានាពេញមួយឆ្នាំ។